ស៊ឺរៀនបញ្យល់ច្បាស់លើស៊ឺលើស៊ឺរៀនល្អ ហ៎ បានលឺចំពោះការបរៀនរបស់លឺដែលខ្ញុំទទួលបានគឺខ្ញុំទទួលបានផលវិជ្ជមានច្រើនដោយសារលឺបរៀនមានការយកចិត្តទុកដាក់ហើយពន្យល់ពួកខ្ញុំច្បាស់ច្បាស់ល្អគាត់ថាភាសាចិនរៀងពិបាកចាប់យកតិចលឺដោយសារពិបាកទៅសេតែបើសិនជាការចាំគឺលឺព្យាយាមលឹកទៅមកទៅមកច្រើនពួកខ្ញុំចាំបានច្រើន ហ៎មានអីបន្ថែមទៀត បាទលឺអត់មានអីបន្ថែមមានតែអរគុណលឺ សម្រាប់ខ្ញុំលោកស៊ឺបរៀនល្អហើយលោកស៊ឺបញ្យល់ច្បាស់ច្បាស់មួយមួយហើយឆាប់យល់ប៉ុន្តែខ្ញុំពិបាកសរសេរតិចលោកស៊ឺខ្ញុំអត់សូវចាប់បានក្នុងសរសេរ ហ៎ ហើយចាំការបប្រែណាខ្ញុំចាំបានច្រើនលោកស៊ឺបរៀនខ្ញុំហើយយល់ច្រើន OK ហ៎ ប៉ុណ្ណឹង OK Hello សួស្តីអ្នកទាំងអស់គ្នាចាថ្ងៃនេះខ្ញុំចង់ជូនដំណឹងមួយដែលទាក់ទងទៅនឹងការបង្រៀនគឺខ្ញុំមានជាការបោកបង្រៀនអនឡាញដែរអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនភាសាចិនអាចទំនាក់ទំនងមកកាន់ខ្ញុំផ្ទាល់នៅលើ Telegram ខាងលើចាំខ្ញុំដាក់ជូនអ្នកទាំងអស់គ្នាឬក៏តាមរយៈ TikTok នោះផ្ទាល់ក៏បាននៅក្នុង comment ក៏បានដែរអ្នកទាំងអស់គ្នាអាច chat មកខ្ញុំបានណាតាម TikTok ក៏បាន Telegram ក៏បាន Facebook ក៏បានឬក៏ comment នៅខាងក្រោមនោះក៏បានដែរបើសិនជាអ្នកទាំងអស់គ្នាចង់រៀនជាមួយខ្ញុំមួយខែគឺតែ10ដុល្លារទេតម្លៃសមរម្យមែនតើអ្នកទាំងអស់គ្នាហើយខ្ញុំធានាទៅលើគុណភាពទៅលើការចេះនិយាយការចេះអានពាក្យចេះគ្រឹះចេះ 拼音 របៀបនៃការសរសេរហើយនឹងមានរៀបចំការប្រឡងជារៀងរាល់ខែផងដែរនិយាយទៅធានាមកចេះហ្មងអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាគាត់ណាដែលមានចំណាប់អារម្មណ៍ចង់រៀនចាប់តាំងពីកម្រិតដំបូងដែលគាត់អត់ទាន់ចេះទៅហ្មងឬក៏អ្នកខ្លះគាត់ចេះបានខ្លះហើយគាត់ក៏អាចមករៀនជាមួយនឹងខ្ញុំបានដែរអញ្ចឹងសម្រាប់ព័ត៌មានគឺខ្ញុំនឹងដាក់នៅខាងក្រោមណាអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាបើមានចម្ងល់អីផ្សេងៗអាចសាកសួរមកខ្ញុំផ្ទាល់ទៀតបានហើយមួយទៀតខ្ញុំបានបរៀនសិស្សនៅតាមរយៈអនឡាញជាច្រើនខែហើយអញ្ចឹងថ្ងៃនេះខ្ញុំមកសុំយោបល់គាត់ចែកជូនទៅអ្នកទាំងអស់គ្នាស្ដាប់ថាការរៀនរបស់ការបរៀនរបស់ខ្ញុំទៅកាន់ពួកគាត់ពួកគាត់ទទួលបានអីខ្លះអញ្ចឹងយើងចូលទៅស្ដាប់ទាំងអស់គ្នាណាមិញណាឥឡូវចូលទៅដល់ការប្រើប្រាស់ថៃនិងលីតែមុននឹងចូលទៅដល់ការប្រើប្រាស់លោកសួរចង់សួរយោបល់គ្នាយើងនិយាយទៅតាមជាក់ស្ដែងណាថាការបរៀនរបស់លោកសួរប្រហែលខែកន្លងមកគ្នាយើងគិតថាមិនដែរអញ្ចឹងលោកសួរសុំយោបល់ពីធានខនឹងមុនគេ បានលឺចំពោះការបរៀនរបស់លឺដែលខ្ញុំទទួលបានគឺខ្ញុំទទួលបានផលវិជ្ជមានច្រើនដោយសារលឺបរៀនមានការយកចិត្តទុកដាក់ហើយពន្យល់ពួកខ្ញុំច្បាស់ច្បាស់ល្អគាត់ថាភាសាចិនរៀងពិបាកចាប់យកតិចលឺដោយសារពិបាកទៅសេតែបើសិនជាការចាំគឺលឺព្យាយាមលឹកទៅមកទៅមកច្រើនពួកខ្ញុំចាំបានច្រើន ហ៎មានអីបន្ថែមទៀត បាទលឺអត់មានអីបន្ថែមមានតែអរគុណលឺ 好谢谢谢谢天可能 OK អ្នកបន្តសុំទៅយោបល់លីសា សម្រាប់ខ្ញុំលោកស៊ឺបរៀនល្អហើយលោកស៊ឺបញ្យល់ច្បាស់ច្បាស់មួយមួយហើយឆាប់យល់ប៉ុន្តែខ្ញុំពិបាកសរសេរតិចលោកស៊ឺខ្ញុំអត់សូវចាប់បានក្នុងសរសេរ ហ៎ ហើយចាំការបប្រែណាខ្ញុំចាំបានច្រើនលោកស៊ឺបរៀនខ្ញុំហើយយល់ច្រើន OK ហ៎ ប៉ុណ្ណឹង OK ដោយសារលីសាកំឡុងពេលដែលយើងស្ថិតនៅក្នុងវ័យរៀនដែរអញ្ចឹងរវល់ច្រើនអត់ទាន់សូវបានជ្រាបពេលក្នុងការសរសេរ ហើយនៅមេរៀនខ្ញុំសេឲ្យលោកស៊ឺអត់ទាន់ពេញទៀតខ្ញុំចិត្តប្រឡងជាមួយទី2ហើយ ហ៎ហ៎មិនស្រួលសយល់ណាស់អត់អីយើងគ្នាចាំមានពេលសរសេរជ្រាបទៅសេប៉ុន្តែយើងរៀនចង់រាល់ថ្ងៃយើងត្រូវការទៅសេម្ល៉េះឲ្យបានរាល់ថ្ងៃណា លោកស៊ឺ OK ឥឡូវសុំទៅណូរ៉ាម្ដង ស៊ឺរៀនបញ្យល់ច្បាស់លើស៊ឺហើយខ្ញុំអត់សូវឆាប់ចាប់បានលើស៊ឺរៀនបញ្យល់ល្អគាត់តែខ្ញុំអត់សូវចេះសរសេរអក្សរចិនលើស៊ឺ ហ៎ OK ចុះណូរ៉ាអាយុប៉ុន្មានហើយណូរ៉ា ខ្ញុំ11 12 11 នឹង11 OK ហ៎មានអីបន្ថែមយកមក អឺលើស៊ឺរៀនល្អ ហ៎សូមបន្តទៅឌីយ៉ាម៉ង អីលើស៊ឺរៀនយល់បានច្រើនដល់លើស៊ឺធ្លាប់រៀនដែរតែរៀនអត់ទៅចេះតែដល់លើស៊ឺរៀនចេះជាងមុន ហ៎រៀននៅណាវិញ អាហ្នឹងដូចជារៀននៅស្រុក អូហ៎ហ៎谢谢。